ជំងឺកូវីដ -19 នៅក្នុងរយៈពេល24ម៉ោងកន្លងមកនេះមានចំនួន2575ករណីដែលក្រនតែប្រទេសសិង្ហបុរីមួយតែប៉ុណ្ណោះមានការឆ្លងច្រើនដល់ទៅ2372ករណី ឆ្លងរយៈពេល3ថ្ងៃចុងក្រោយនេះបានកើតឡើងជាច្រើនដល់2378ករណីបើប្រៀបធៀបទៅនឹងការឆ្លងរយៈពេល3ថ្ងៃដូចគ្នានេះក្នុង15កុម្ភៈការឆ្លងក្នុងរយៈពេល72ម៉ោងកន្លងមកនេះបានកើតលើប្រទេសចំនួន5នៃ ASEAN រួមមានប្រទេសសង្ហបុរីនៅមានការឆ្លងចំនួន2372ករណីច្រើនជាងគេប្រទេសហ្វីលីពីនមានចំនួន397ករណីប្រទេសឥណ្ឌូនេស៊ីមានចំនួន103ករណីប្រទេសឡាវមានចំនួន2ករណីនិងប្រទេសកម្ពុជាមានការឆ្លង1ករណីតិចជាងគេនៅក្នុងចំនួន តាមប្រទេសទាំង5 72ម៉ោងចុងក្រោយនេះមានអ្នកស្លាប់ដោយសារជំងឺ Covid-19 ចំនួន12នាក់ដែលជាបរិបទនៃប្រទេសសហបូរី11នាក់និងប្រទេសឥណ្ឌូនេស៊ីម្នាក់ ការឆ្លងរោគក្នុងប្រទេសទាំង10អាស៊ាននៅពេលនេះក៏ឆ្លងបានកើតដល់ចំនួន36,485,759ករណីនិងការស្លាប់សរុបមានចំនួន36,9040នាក់បាក់កើតសរុបលើសកលលោកនៅវិញក៏ឆ្លងវីរុស Covid-19 មានសរុបចំនួនជាង698លានករណីហើយនិងការស្លាប់មានជាង6,94000នាក់ហើយ